ានខ្លាយប្រតិភូបានមានការពេញចិត្តយ៉ាងខ្លាំងក្នុងការ4935ម៉ែត្រការ៉េអញ្ចឹងវាគិត5ហិកតាស្បាក់ទឹក40900ជូនទឹក9000ទីធ្លានៃវិឆ្លៃឈីមីបាទអើហ៎វាពិតជាសบายជាជំនួយ
catch you dreams of me let's go where is okay to take a peek see the magic words now pretty please yeah try to hide it ក្តីសោមរបស់គ្នាយ៉ាងជាតិបាទលោកបាទចាប់ចាំមកចាំមកឡើងទៅកូនចៅចាប់ចាំសាលារៀនគាត់ Cuz you know I am fine I got a feeling oh ខ្ញុំមិនដឹងណាថាបងមកមើលទៅសិនតាឡាការប្រឹងប្រែងរបស់ខ្ញុំ Feel it feel it feel it គឺនេះគឺទីទីមេទីមេទីបន្តទៀតសាលារៀនសាលារៀនគាត់ឡើងសំរាមដែរទេបាទ Why are you playing cool just tell me what you gonna do boy Put my hands on the close that's when you'll hear me feeling in the most I see the trembling baby come and take a dose I'm not changing my mind you better hurry up Try to hide it and you got curious let your feelings out stop playing You know I am fine I got a feeling oh Don't you wanna come a little closer រៀនបើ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 កោតកោតកោតឡើងលើបុយពលានឡើងបរិខានសាលារៀនក៏ដូចជាថ្នាក់រៀនក្រាប់ប្រពន្ធក៏បានបន្តឡប់មកសារប្រជុំវិញដើម្បីធ្វើការសាក់សួរបានលោកនាយកលោកនាយករងក្នុងការធ្វើការបំពេញហានឡើងវិញថាតើហេតុអ្វីវិទ្យាល័យភីនេះយើងនេះទទួលបានជោគជ័យចំណុចខ្លាំងចំណុចខ្សោយអ្វីខ្លះបាទសូមគោរពតាមការតារាទៅធ្វើអបាទក្នុងមួយឆ្នាំឆ្នាំបាទនេះគាត់ញ៉ៃនេះទីនោះទីអបាទចាំមានអង្គការចូលរួមសហគមន៍ទេហើយបើបបិសាខ្ញុំពាក់ព័ន្ធនឹងពង្រឹងដំណសហគមន៍នេះគឺគេនឹងមានសម្រាប់ខ្ញុំជាធានារហូតដល់លោកតបតជើងស្វែងគុំលោកជួយនេះជួយនោះគាត់នៅរហ័សយេតាអាមាទៅជាប់ទៅទីទៅទៅព្រោះខ្លួនឯងសិនទៅហើយមិនដឹងសិនសិននឹងពេលណាគាត់ជួយដល់យូរទៅឬអត់ដូចអារម្មណ៍នឹងទៅស្វែងគុំហើយជឿបើជឿទៅយកទៅ2 3 4 5 6 7ជួយកណានេះធ្វើរបងតែប្រជែងវិញនេះគាត់អត់តែរហូតខ្ញុំគល់របងហើយចាក់ស្ដីអញ្ចឹងទៅនេះទៅនោះចាក់តាមតែស្វែងគុំសុំគាត់បាទគាត់តែឡែកគាត់តែតាមអាមាជាប់ទៅនេះគឺនោះមកហើយនេះមកហើយនោះហើយបើយើងព្រៀមឡាយនេះគាត់ហ្នឹងអត់ទៅអញ្ញាទេគេ
ចំណុចសំខាន់នេះបន្តអាចកំណត់ជំ
គាត់ចង់ហ្មងគាត់មិនដឹងទេដូចបានជំជុំខាងក្រៅសួនដំណាំ2តែហ្នឹងអានោះគឺចាក់គាត់ចង់ហ្មងសត្វអង្គាសម្រាប់កែហូនថ្ងៃអាទិត្យមកមកសូលដែរមិនដាច់ទៅជីវតព្រៀបទៅគាត់ជួបប្រពន្ធគាត់ទៅថៃមកវិញគាត់ដាក់ប្រពន្ធគាត់ពុកវូមកមកសូលដំណាំសិនអញ្ចឹងឥឡូវមិនដាច់ចម្លាយមកទៅទូជាបានទេតើវិញធ្វើអញ្ចឹងទៅបែងចែកទៅពួកកាសឡាំនេះបានកាន់ក្លងចែកតាពីនេះកាន់ទៅមុខក្រោយមុខក្រោយមុខក្រោយអញ្ចឹងបាទហើយថាចង់ថាកម្មវិធីផងហើយយកធានតែមានចង់ហ្នឹងវាល្អផងនិយាយទៅចង់មើលឃើញក្រមកណែទៅយើងនោះជួបថាថាមិនទៅពលចង់ថាផងបើសិនជាអាចេះលោកធានអាចថាសហគមន៍វិទ្យាល័យនេះគឺល្អយ៉ាងចង់ថាឲ្យសហគមន៍សាលាប្រទេសវៀតអាចមានការពិភពជុំអញ្ចឹងទស្សនៈកិច្ចសិក្សាយ៉ាងដែរអត់បាទអត់ពីព្រោះសហគមន៍ហើយនឹងមនុស្សទៅតំបន់ផ្សេងគ្នាគឺគំនិតក៏អស់គ្នាគំនិតអស់បាទខ្ញុំចង់បានថាអញ្ចឹងដូចហើយបើនៅខាងខ្ញុំបើវត្តវិញគេទៅចោះផ្សេងហើយលោកហើយហៅហើយបញ្ញាដាក់វត្តទៅគុំផាយថ្ងៃសៅរ៍នេះទេថ្ងៃសៅរ៍ហើយអត់បានជួយទេអត់បានជួយយើងទេហ៎អើលោកសាក់ដាក់ថាម៉េចយកមកលោកមកដាក់សាក់ដាក់ចុះខ្សែនិយាយតាមខ្សែទេអោលុយថាការ20000ដុល្លារប្រធានកម្មហើយយកទៅបាក់អោចំណុចទី3រឿងនិយាយថ្មីទី4ຕ້ອງមកហើយបោះណៅរើជំនាញហើយអញ្ចឹងវាមានបញ្ហាអញ្ចឹងអញ្ចឹងចង់បានហើយសាគុំខ្ញុំដោហើយក៏ប៉ុន្តែក៏ហើយគឺគាត់ជួយហើយតែតែតែហើយលោកធានស្គាល់ដែរគាត់ស្គាល់ជាមន្ត្រីសុខាភិបាលខេត្តហើយជំនាញខាងអរងហ្នឹងជួយបានច្រើនប៉ុន្តែគាត់ទៅវត្តគឺអត់ស៊ីគ្នានេះគាត់ទីមួយអត់ទីហ្នឹងតែបានចេះអីពួកខ្ញុំហ្នឹងគឺអីតាំងពីលោកយុគខេងគីគាត់ទៅគឺគាត់បានធ្វើផ្លង់សាលាវត្តហើយនៅផ្លង់សាលាហ្នឹងដែរតែទាំងអីផ្លង់សាលាវត្តដល់ទៅពេលអីវត្តឥឡូវហ្នឹងគឺរួមទូអស់លីងដាក់ចាយដីដាក់អីអស់លីងទៅអស់លីងយកមានស្ដាល់ទៅបីតែមកផ្លង់ចាយដីដល់ចឹងទៅគេធ្វើផ្លង់ថ្មីហើយគាត់សុំសុំបញ្ចូលបោះសាលាហ្នឹងចូលវត្តវិញហើយដល់ចូលវត្តវិញអត់ថាអត់អត់បើជួបយើងទេគឺថាពីនោះទៅយុគរោគទៅជួបផ្ទះគាត់គាត់ថាបើឯងយកដីសាលាហ្នឹងតែពីវត្តគឺលេខតោងទេអីក៏លេខតោងមានដល់ថ្ងៃហ្នឹងបានតែនៅលោកយុគគុំបើនិយាយបានតែសហគមន៍អត់តែតាក់សោះទេចំណែកតែវត្តគឺគាត់តែគាត់ប្រកបមែនតែអត់មកគាត់មកសុំមែនប៉ុន្តែមានកំហុសបកចំឲ្យលោកនេះមានកំហុសបកគ្រូលោកគ្រូនេះគ្រូទេកថាបណ្ដាតៅអើយវិញកណ្ដៅតៅយុតៅកំសោះក៏គ្រឹងក៏គ្រេងក៏ប៉ុន្តែគាត់គាត់ថាបរតមកគាត់អត់មកមែនគាត់មកនិយាយស្មារតីគាត់មែនអញ្ចឹងខ្ញុំចង់ចំណងមួយហើយគេបើសិនជាបានអញ្ចឹង
ចង់បាននេះថាគុំទៅបន្ទោចឹងសរសើរមកពួកខ្ញុំនឹងចេញពីសាលានេះទៅយុដល់ប្រាក់ស្លាហ្នឹង2012ទេហើយខ្ញុំចេញពីនេះទៅទេហើយកាលហ្នឹងក៏សរសើរដែរហើយខ្ញុំទៅនេះបរៀនទៅហើយបានហើយពេលដៃមេះដែរបងបរៀនគ្រូគ្រូមួយដៃមេះដែរហើយអូនម៉ូតូអត់ឲ្យទៅសាច់ដាច់ខាតបងខាតឲ្យទៅណាហ្នឹងឯងតែមួយមួយអូនទៅប៉ុន្តែមែនណាក៏លោកហើយគេតែក្រុមមួយនៅក្នុងប្រធាននុតខតអត់បាច់ញ៉ែហ្មងសុំយន្តបាក់ចេញពីនេះទៅហើយក៏បាច់ទៅនេះតែវាចាំនៅនេះតែបាយនេះច្រើននៅនេះដូចផ្ទះដែរអញ្ចឹងហើយអញ្ចឹងលោកហេតចាំថានេះជាគំនិតរបស់ខ្ញុំឯងខ្ញុំចាំបានថាបើសិនជាអាចជួយគណៈកម្មការប្រធានគណៈកម្មការវត្តជើងជាសហគមន៍ហ្នឹងមកជួបជាមួយនឹងសហគមន៍ដែលមានបំសោចចឹងហើយហើយទទួលសន្តិការចឹងដែរអុយតែយ៉ាងបាច់ដែរអានេះសូមអរគុណបាទមានកម្រិតកម្លាំងច្រើនបាទដូចជាឥឡូវខ្ញុំមានពីហូតដល់ជិតពីប៉ុណ្ណេះបាទបាទពួកឆាតនេះចឹងសូមថាការបំងបានសៀនដូចជាទៅក្នុងចិត្តនេះមានមុខលក្ខណៈការណែតែលក្ខណៈនេះការរៀបចំផ្នែកណាខ្លះតែនិយាយតែបីបាត់គឺមានតែឯងបងប្អូនផ្នែកណាស់គាត់មានតែការតាមទូទីប៉ុន្តែចៃចឹងហើយសូមទៅជួយខាងនេះការរៀបចំឲ្យបានដល់ដល់ចូលឡាយអញ្ចឹងអរគុណណាស់សម្រាប់បងឯកសារនឹងវិញឯកសារនឹងវិញគឺការបញ្ចូលបញ្ចូល
យកចឹងដើម្បីឲ្យបន្ទុកនេះតាន់បាត់ផលនេះចឹងតាន់ក៏ដែរយើងបែងចែកគ្នាបាទពីហោះថាថ្ងៃគឺរយៈគុំចឹងតើត្រូវទៅបន្ទុកម៉ានអ្នកបាទចឹងខ្ញុំដាក់ខ្ញុំដែរថាការនេះមួយសម្រាប់ថាត្រូវតែមានកុំព្យូទ័រមួយសម្រាប់ទទួលបាទចឹងនៅយ៉ាងទីកម្រិតគឺមកកម្រិតទី3 3ញ៉ាំតែតែមានលោក IT 2ញ៉ាំហើយសំបីតែលោកកំពុងកាន់សាប់ថតក៏បាត់មានទូទីចូលដែរតែចឹងធ្វើឲ្យដំណើរការបាត់ផលការសិក្សាអាចបានលឿនហើយបើអត់ចឹងដែរនេះគឺប្រកែកចូលទៅបាទហើយចឹងខ្ញុំនិយាយថាខាងខាងបុរីនេះខ្ញុំចង់សុំបុគ្គលិកខាងឡាយនៅក្នុងសម័យ digital នេះកាលពីពេលដែររបាយការណ៍ការងារតិចទេប៉ុន្តែមកដល់តែសម័យ online គឺស្រួលមកណាអញ្ចឹងថាគ្រប់គ្រងសាលាជាទីទៅពីចាំដល់វិញគ្រប់គ្រងពេលវេលាដែរនៅវិជ្ជាការរបស់យើងគឺចែកពេកបាទអញ្ចឹងថាគ្រប់គ្រង4ឆ្នាំនេះមានលោកនាយកគាត់ខាងសកលរួមអញ្ចឹងគាត់អត់ចែកពេកទេគាត់តែគាត់តែគាត់ទៅបែរនេះគាត់ដំណាក់កាលនេះបាទអញ្ចឹងវាហត់ថាពីកាន់ដល់អង្គាគឺសុខរងអ្នកគ្រប់វិញកាន់ថ្ងៃពីថ្ងៃពុធដល់ថ្ងៃបងគ្រូបង្កប់បាទហើយពីថ្ងៃសុខថ្ងៃសៅរ៍គឺខ្ញុំអញ្ចឹងសម្រាប់វត្តមានគឺយើងដាក់នៅតុរបស់យើងគឺគ្រូអ្នកបងមកពេញកាន់គាត់ទៅយកហាត់ឯកាឬលើសម្រាប់វត្តមាននេះយ៉ាងអញ្ចឹងហើយមួយទៀតវាប្រចាំការជាមួយមួយនេះគឺត្រូវតែគាត់ចុះ control ទៅតាមបន្ទុកបាទអញ្ចឹងគាត់អាចស្មាតគេអត់សំលើតាមបន្ទុកបានទៀតអញ្ចឹងគាត់អាចមកទៀតគាត់ជាមួយទៅឯកសារដែលយើងដាក់ឲ្យគាត់ចុះហើយតាមគាត់គាត់យើងនៅជាមួយនៅទី2ការគ្រប់គ្រងទៅលើវត្តមានសិនអញ្ចឹងនៅឆ្នាំនេះវិទ្យាល័យជាតាមគាត់បាននៅចឹងតាមបន្ទុកផ្នែកនីមួយៗហ្នឹងប្រធានថាមានទូរនីតិមួយគឺត្រូវតែចុះអវត្តមានទៅតាមប្រព័ន្ធរបស់យើងបាទតាមដែលយើងបង្កើតទៅក្រៃហ្នឹងបាទចឹងមានតាមតាមទាំងអស់ហើយអ្នកប្រចាំការវាដូចថាក្នុងថ្ងៃសុខថ្ងៃសៅរ៍ទៅចុះតាមទី11ទៅទី12ចឹងយើងត្រូវ control ទៅលើប្រព័ន្ធរបស់យើងថាសុខភាពចុះបាទស្រង់របស់មានបានដែរទេរបស់អត់ទេគឺអ្នកដែលចាំតាំងទៅលុយហើយគាត់ស្រង់របស់មានទៅចូលនៅក្នុងប្រព័ន្ធអត់ទៀតបាទអញ្ចឹងនេះពីទៅប្រកាសក្នុងបកាយជួយទៅវិញចាំការបើវិញចាំការនេះមានវិញ្ញាណនេះដូចនិយាយថាបាទមានមនុស្ស3អ្នកបាទនោះយកទៅចូលរួមបាទបានលោកមកជារៀងរាល់ថ្ងៃតែមកបាទមុនបាទហើយតែតោះមកទៀតគឺយើងឃើញថាមានចាំការគឺមានអ្នកផងតែធ្វើការក្នុងប្រអប់គឺប្រចាំការជាមួយនឹងប្រអប់ពីអ្នកទៀតបាទការជាមួយគ្នាអញ្ចឹងអាពីត្រង់របស់យើងគឺមានជាមួយគ្នាហើយប៉ុន្តែតែតោះទីមួយនឹងពេលសម្រាប់គឺសម្រាប់កម្រិតណាស់វាបែកចែកកម្រិតណាស់សម្រាប់ណាស់ទី7គឺចេញមក10
សម្រាប់បងប្អូនទីខាងនោះបន្តែកាធិរុធិណាគឺបាទយើងហៅចូលរួមប្រជុំជាមួយនឹងអឺនាយករងការទទួលបន្ទុកនិងលោកគ្រូដែលទទួលបន្ទុកការងារបាទសម្រាប់ចាំការថ្ងៃនេះគឺមានថា7ថ្ងៃច័ន្ទទី8ថ្ងៃគែទី9ថ្ងៃពុធទី10ថ្ងៃគាត់ទី11ថ្ងៃសុក្រទី12ថ្ងៃសៅរ៍វិញណាគឺរៀងរៀងរៀងរងបាទមកដល់ទាំងអស់គ្រប់កម្រិតណាស់បាទទី7ថ្ងៃច័ន្ទចឹងទី8ថ្ងៃគែមកដល់ថ្ងៃសៅរ៍ហើយលោកគ្រូចាំការជាមួយនេះគឺបាទប្រជុំជាមួយនឹងបាទបងប្អូនប្រជាជនដើម្បីបាទអើយគួរព័ត៌មានផ្សេងផ្សេងដែលចាក់ចូលទៅក្នុងការស្រង់អង្គរៀនក៏ក្នុងឆ្នាំនេះមានបាទសិស្សណាឈប់មានច្បាប់អត់ច្បាប់អីឬក៏វាមានបញ្ហាដែលចាក់ចូលទៅក្នុងបញ្ហាបាទការងាររៀនសូត្របាទការងារចាក់ចូលទៅក្នុងបញ្ហាផ្សេងផ្សេងទៀតដែលជាការងារដែលត្រូវធ្វើគឺយើងបាទពិភាក្សាគ្នាហើយឲ្យបងប្អូនអាចពិភាក្សាគ្នាអាចមានផ្ដល់ជាសំណួរឬក៏ព្រួយការផ្សេងជាបរិហាជាគោលបំណងខ្លះខ្លះបាទដើម្បីឲ្យយើងទទួលបានជំនួយចាំការនិងយករងបាទដល់ក្រៅរោគជាងការនេះក៏យើងជួយទៅថ្ងៃនេះគឺបានទទួលព័ត៌មានថ្ងៃស្អែកបាទយើងដាក់8ជាបានជុំថ្ងៃនេះថ្ងៃនេះយើងមានបញ្ហាអីយើងចូលក្នុងកណ្ដឹងដើម្បីដោះស្រាយបាទអរគុណការអានទៅវិញទៅមកបាទការការនេះគឺថ្ងៃនេះយ៉ាងនេះក៏វិទ្យាសាស្ត្រដល់ការជួយវិទ្យាសាស្ត្រក្នុងការបែងចែកថាទីតោះទីនេះបាទការអានបងប្អូនតកតងការជួបតែនេះគឺនេះយើងមានកណៈមួយគឺរណៈស្ងដាក់គឺបរិការគ្រប់ស្រាថាបន្ទុកគ្រប់ខាងរបស់គឺធ្វើពេលតែមួយហើយវិសាតែមួយដល់ហើយវិសាវិសាគឺយើងមិនបានយកវិសារបស់ជួបហើយយើងដាក់តែគ្រូរបស់ដាក់តែជាមួយតែក្នុងរងដែលជួបទុកតែទីណាបាទយើងធ្វើវិសាក្នុងសាលាបាទហើយយើងរៀបឲ្យគាត់ចូលតាមម៉ោងធ្វើបំណែកចែកឈ្មោះគ្រូចូលតាមម៉ោងតាមបន្ទប់តែម្ដងដល់យកបន្ទប់មួយមួយហ្នឹងថ្នាក់ហ្នឹងគឺធ្វើជាបន្ទប់មួយអត់មានម្លេះទេតម្លៃពី12បើយើងម្លេះពី12យើងម្លេះចាក់ដាល់ទៅដើម្បីកុំឲ្យគាត់ធ្លាក់គ្នាបាទអញ្ចឹងតែអត់ច្រើនទេណាសាលាអត់ខាងការក្នុងបាទខ្ញុំគឺក្នុងមួយខែត្រង់តែថតម្លៃស្អាតបានតែចិត្តពីនេះយើងគិតថាសិស្សម្នាក់គណៈ A3 គឺបោះវិជ្ជា10ឆ្នាំហើយ2000អ្នកចិត្ត2000អ្នកបាទគុណតាមនឹងដែរតម្លៃគណៈថតបានតែអ្វីដែលខ្ញុំអាចនិយាយគឺអត់ប្រើផ្នែកការសាលាទេតាមឆ្នាំខ្ញុំហៅគណៈកម្មការគ្រប់សាលាហើយនឹងវិការការសិស្សអាចមកជួបគ្នាហើយសួរគាត់ថាសាលាខ្ញុំចង់ធ្វើតេស្តស្តង់ដារហើយតេស្តស្តង់ដារនេះគឺត្រូវការអង្គការអង្គការសួងណាឲ្យចេញហើយក្រាំងទេអញ្ចឹងខ្ញុំបាទសូមសំណូមពរពីគាត់ថាខ្ញុំមិនមែនយកលុយសិស្សទេខ្ញុំមិនមែនសុំសិស្សទេតែខ្ញុំសុំអនុវិបាសិស្សគុំហាអីខ្ញុំទៀតសិស្សយល់សិស្សអត់ទេខ្ញុំសុំពីអាណាព្យាបាលសិស្សហើយខ្ញុំសុំនេះខ្ញុំសុំមួយខែដែរ1000ទៀតទេមួយខែសិស្សម្នាក់1000ទៀតបាទអញ្ចឹងបើដើមឆ្នាំមកដាក់ទៀតអស់លោកហាអីជិលយកមកបងរាល់ខែអស់លោកហាអញ្ចឹងសុំមួយឆ្នាំហ្នឹងគាត់សុំថាគាត់សុំបង10000ត
ឹងកងមាសនឹងអីយ៉ាងបងមកចិត្តខ្ញុំមានគណៈកម្មការទទួលហាងការនេះឆ្នាំទៅគឺខ្ញុំទទួលបានហាងការនេះបាទយើងប្រើពាក្យមួយថាជួនកាលយើងអត់យល់យើងថាយើងថាសុំឲ្យសិស្សជួយឲ្យសិស្សជួយម៉ែឪស្រែកហ្មងថាយើងទៅសុំជួយលួយកូនគាត់យើងអត់សុំអត់សុំកូនគាត់ទេគឺសុំគាត់តែហ្នឹងអើសុំអាណាព្យាបាលនឹងគេមកឯកទៀតមកខែគាត់សុំជួយបាទដើម្បីដំណើរការតែនេះបាទអរគុណមែនប៉ុណ្ណឹងបាទខ្ញុំស្ដាប់ថាហើយលោកយូសុំចាក់ម្លេះតិចណាបាទខ្ញុំតោះនិយាយទៅបានចែកដែលឲ្យវិញញ៉ាំវិញនៅជាស៊ីមញ៉ាំវិញគាត់មកសាលាគាត់ទៅធ្វើតែជីវិតខ្ញុំដែរប៉ុន្តែឲ្យសិស្សពេញស្លឹកស្លឹកឯកាហើយស្លឹកឯកាហ្នឹងធ្វើជាក្នុងមកប្រឡងពេញមកស្លឹកពីម៉ាន500ឬក៏300បាត់300ឬ300ខ្ញុំសួរគាត់ថាអញ្ចឹងបបស្លឹកក៏អស់ម៉ានក្នុងខាងកើតទៅកូនកូនបងបងម៉ែអាម៉ាន3000ទៅដល់ស្លឹកចឹងហ្នឹងអញ្ចឹងខោតមកនិយាយថាបងឯងគិតទៅមួយខែម៉ែចំណាយអស់ដល់ស្លឹកទៅ3000ទិញទៀតហើយសាលាទៅការអូវិសាមកស្លឹកទៀតបងមែនទេអូមកស្លឹកទៀតអញ្ចឹងចំណាយដល់2ដុល្លារអញ្ចឹងបើសិនជាបងប្អូនចំណាយឲ្យខ្ញុំតែ1000ទេក្នុងមួយខែ10ខែស្មើ10000បងប្អូនចំណាយបានម៉ា10ខែបងប្អូនចំណាយចំណាយអស់30003000តែជាមួយនឹងសាលាតែ10000ទេតែជាប្រធានវិសានឹងនឹងស្រាប់ទៀតគឺស្រួលហើយចាំទៅកាត់តាមកាលអីស្រួលទៀតបាទនៅបាទទីគឺចឹងទៅបាទទីបហិទ្ធឲ្យខ្មែងទិញក្រៅមកលាក់300យើងមើលថាខាងនោះយើងមកខាងបាទប៉ុន្តែឲ្យច្រើនទៀតថាគាត់មកខាងយើងហ្នឹងហើយនឹងទឹកគាត់នឹងបត់គាត់ឡើងហ្នឹងវិញគាត់មកខំគាត់និយាយអាណាចំណាញ់បានថានិយាយទៅវិញហើយយើងក៏គាត់គាត់បានដូចប៉ុន្តែក៏សូមការចំណុចមួយក្រីក្របើគាត់យកពាក្យមកដាក់ស្ទាត់ជាមួយថាក្រីក្រកុំប៉ះពាល់អីសោះកុំប៉ះពាល់អីសោះដូចខ្ញុំ1903ប៉ុន្តែខ្ញុំបានដូចតែ7-10000ទេ7-10000ទេចឹងវាបាត់អនុទេបាត់ភាសាជំនះក្រីក្រក្រីក្រខ្ញុំបានយកទេបាត់យកចំណាត់ខាត់ឲ្យប៉ះពាល់ចឹងណាខ្ញុំចាំចំណាយខាត់សាររបស់ឲ្យគាត់យើងធ្វើសាររបស់ឲ្យគាត់ទិញគឺចាំទេថោនេះទេថោអលៃធ្វើតែទេគាត់មានអាណាខ្ញុំទៅបាយអីបាយបាយទេយករត់ទៅយើងទៅណាជឿចាំទេទៀតអឺជំខាងទីខាងទីគាត់សួរថាយន្តការនៃការធ្វើតែធ្វើមិនបាច់ដើមទីមិនបាច់អញ្ចឹងយើងដំណាក់កាលនេះដំណាក់កាលទី1គឺដំណាក់កាលនៃការផលិតវិទ្យាសាស្ត្រយ៉ាងណាឥឡូវខ្ញុំកំពុងផលិតវិសាដែលទៀងប្រឡងឆ្លងវាថ្ងៃទីបានញៀនអរេ9-12ប្រឡងមុនបាទក្នុងខែ7ហ្នឹងចឹងឥឡូវបាទបាននេះកំពុងផលិតវិសាអញ្ចឹងខ្ញុំឲ្យប្រធានក្រុមបច្ចេកទេសដាក់ព័ន្ធសមាជិកក្រុមប្រជុំឲ្យតាក់តែវិសាឲ្យខ្ញុំ5ក្នុងគុកហើយវិសាហ្នឹងគឺគ្រូយកតការកែតដល់របស់នេះទៅមានគួរមានការទៅការចុះប៉ុន្តែខ្ញុំគណៈគ្រប់គ្រងតែមួយនេះបញ្ជូនចំណាច់យកតែមួយទេយកតែមួយទេយ៉ាងណាហើយអាចមានសិទ្ធិក្នុងការរំលឹកកាត់ទៅនេះមកដល់នេះព្រោះខ្ញុំយកតែ file excel ទេអា file word ទេអត់ឲ្យគណៈរបស់ខ្ញុំទេទោះបីឲ្យគណៈក៏ខ្ញុំវាយសារថ្មីដែរហ
ាយវិធីខ្ញុំប្រើជាមួយនឹង Google យើងថតទៅហើយនាំចូលទៅអាចបង្កើតបានទៅជា Word ធម្មតាណាយើងចូលទៅ Photo ចាប់ចូលទៅចូលទៅលិកាយបានកាត់វិញស្បកាត់ចូលគាត់ចូលតែជាមួយនឹងចឹងដែរហើយយ៉ាងហ្នឹងដំបូងគឺផលិតវិសាបានវិសាហើយយើងដល់ជួបគាត់យកអាយុអូអូហើយយើងបាក់ទុកហើយចាក់សោទុកទៅដល់ថ្ងៃដំណើរការយើងយកមករាប់មានគណៈកម្មការកណ្ដាលគណៈកម្មការទូរគីមានទាំងអស់ដែលមានទូកយ៉ាងល្អមែនតើមានកម្មការមែនតើគណៈកម្មការកាត់បានគណៈកម្មការចំលេងឥឡូវនេះខ្ញុំបង្រៀនចេះអស់ហើយអ្នកកាន់កាមេរ៉ាសើសើគ្រូណាមកឆ្អិនលើយបាទកន្លាច់3 4សម្រាប់គណៈបង្កប់មកអីចេះអស់ហើយអញ្ចឹងបើយើងសង្កេតថាយ៉ាងហោចណាស់ផលប្រយោជន៍មួយពួកខ្ញុំមិនធ្វើពេលយកទៅដល់នៅដំណើរការមែនតើខ្ញុំមានកំហុសអញ្ចឹងណាអញ្ចឹងណាកានេះមួយណាកាបោកបន្ទុកណាកានេះកាបោកបន្ទុកជម្រាបជូនដល់បងប្អូនទាំងអស់ថាមន្ត្រីទីអាការខ្ញុំមានភារកិច្ច17អ្នកបោកទាំងនយោអត់កុំព្យូទ័រតែ2អ្នកទេចឹង laptop 15គ្រឿងក្នុងមួយឆ្នាំខ្ញុំយកទិញជូនមួយណាំជូននេះតាមជូនមួយខាងគួរជូនមួយមួយមកអត់តែប្រហែល900ទេថ្ងៃមុនទៅសួរមកប្រកាសក៏ថាហោះចាប់បានទៀតកុំព្យូទ័រហូងហើយខ្លាំងមន្ត្រីទីការទាំងអស់គឺមានកុំព្យូទ័រទាំងអស់លើកលែងតែ2អ្នកគឺយើងឯងនិងលោកមួយទៀតក៏អត់ប្រើទេប្រើទេហើយលោកយុមាន2ខ្ញុំមាន2អញ្ចឹងនេះជាមួយគណៈភិមមួយខ្ញុំតែងគិតថាល្អបំផុតអញ្ចឹងសូមលើកទៅចិត្តលោកយុកុំកំណាញ់លុយតាមទិញ laptop ជួយតែទៅគុំលើកទៅចិត្តគាត់គាត់ស្រឡាញ់យើងដែរចាំគាត់ទៅយើងដែរខ្ញុំចង់ផ្នែកទីជាភូមិខ្ញុំកុំទៅគ្រឿងកម្មការមួយគ្រឿងកម្មការបន្ទុកជូនដល់ដល់ថាមកគុំ4គ្រឿងចែកទី4នេះអញ្ចឹងវាយចូលយកចូលយកថាឲ្យជួយប្រព័ន្ធឯងដែរបាទឥឡូវជួយប៉ុណ្ណឹងហើយក្រុមមកយើងបានដាក់ផលមកយើងដល់ស្រុកទុកពីអ្នកព្រីមចៃខ្ញុំប្រាប់ឯងខ្ញុំទុកអ្នកព្រីមព្រីមបើតាមទឹកគួរការឯងគឺគ្រូបង្រៀនម្នាក់តែត្រូវតែបញ្ចូលខ្លួនខ្លួនឯងណាតែសម្រាប់សាលាខ្ញុំនេះគឺ4អ្នកប្រឡងចប់កាត់ទីកាយមកយើងចាប់ដើមបញ្ចូលយើងកន្លាច់អារុញវិញផ្លាច់ផ្លាយតែមួយហើយទៅចូលទៅហើយគាត់កែគាត់នឹងជួយពីទុស្រោមនេះវិស៊ីខ្លួនឯងតើគណៈកម្មការកែនឹងបានអីបានមួយបានស៊ីបានគាត់ត្រូវតែស្រោមតាមបញ្ជាការគាត់ខែនឹងបានស៊ីបានទៅចាយតែប៉ុណ្ណឹងបានរកមិនថាចេះជឿគាត់ទៅចាយទេពួកខ្ញុំយល់ថាម៉េចខ្ញុំយល់ថា5នឹងឲ្យគាត់យកទៅកែទាំងអស់កែទាំងអស់បើសិតចេះ5នឹងគឺទៅចេះតែបើឲ្យគាត់ធ្វើតែមួយគាត់ថាខ្វះគាត់បានទាំងអស់កុំឲ្យយកមនីសាទៅទៀតគាត់បាននេះគាត់ឆ្លើយមកយើងខ្ញុំអត់កែទេខ្ញុំអត់កែទេស្រាប់តោះចេះអត់បាទអូយអាណានវិញបាយបាយចោលមកចោលជឿអត់ទេអូចោលទៅខ្ញុំវិញតែខ្ញុំគ្រប់គ្រងវាសាបានឥឡូវខ្ញុំនិយាយចឹងខ្ញុំថាខ្ញុំបាក់បសរីឲ្យកែតែជួយខ្ញុំប្រាំចឹងប្រាំហ្នឹងគាត់កែទាំងប្រាំហ្នឹងកែតែខ្ញុំចេះតែមួយប្រាំវាសាបាទលេខគាត់គាត់អត់ឲ្យនិយាយគួរយកវាសានិយាយគួរលេខគាត់មកគាត់គាត់បានគាត់បានព្រោះយើងថាមានអត់មានតែគាត់មានតែចឹងឲ្យកែទាំងអស់មកបាក់បសរីឲ្យកែត្រាំនឹងបើនឹងឃើញថាបើត្រាំនឹងគាត់កែនឹងត្រាំសិតចិត្តនឹងត្រាំចេះបានហើយបាទអរគុណបាទ
តាមសាលាអត់មានអត់ទេបាច់ខាងនេះខាងនោះហើយការងារទាំងអស់នេះកើតឡើងតាមវិធីគេគេតាមតែមានតែទី1គឺសាលាគាត់មានលើលើក្នុងសាលាស្ទង់ជនតែចឹងតែព័ន្ធជាមួយនឹងក្រុមសិក្សាសម្លាញ់ខ្លួននេះសាលាមួយស្អាតយកទៅយកហើយមិនតែសាលាគាត់ទេគឺតាមដែលខ្ញុំចូលសម្បត្តិគ្រប់សាលាដែលសាលាស្អាតគឺតាមបានទាំងទីជួយទាំងអស់តែចឹងបើសិនជាយើងមានទុជនហើយយើងអត់ប្រើយើងធ្វើតែខ្លួនឯងអត់ស្អាតចឹងដោយគាត់តាំងពីឯងតាំងពីការគ្រប់គ្រងវត្តមានពលវត្តមាននៃការគ្រប់គ្រងទុកដាក់សម្រាប់ការលក់ហើយជាពិសេសគឺអេរិយាបថរបស់អសសានសិទ្ធិការណាសសានសិទ្ធិមានអេរិយាបថល្អហើយគឺទៅព្រមគ្នាបាទយ៉ាងបាទតាមទាំងការគ្រប់គ្រងសម្រាប់ការរៀនសូត្រនេះគឺអត្រាខ្ពស់បាទការគ្រប់គ្រងនេះបាទហើយយើងមើលទៅតាមផ្នែកមួយមួយគឺនៅពេលដែលគាត់ចូលរៀនគឺអត់គាត់អត់ពាក់ស្បែកជើងចូលទេអញ្ចឹងកាលណាគាត់ស្រឡាញ់ផ្នែករបស់គាត់គាត់ឆែករក្សាគាត់ចូលរួមអញ្ចឹងនិយាយថាគាត់អត់ងាយបោះបង់ចោលម៉ោងសិក្សាទេអញ្ចឹងជាសរុបមួយសូមឲ្យអរលោកអ៊ំស្រីដែលជាអ្នកដឹកនាំតាមសាលាមួយមួយលោកចិត្តដាក់ទៅលើជុំជុំសັດឲ្យបានមែនតើញ៉ាំឲ្យពង្រឹងទៅលើឯកយ៉ាងអត់បកគាត់ចុះខ្ញុំមានតែប៉ុណ្ណឹងហើយសូមជួយពរលោកស្រីទាំងអស់ជោគជ័យចាញ់ពីនេះទៅគឺសង្ឃឹមថាយើងមានការកែប្រែនិងបំពេញបន្ថែមនៅចំណុចដែលខ្វះខាតបាទគាត់ចូលរបស់ទៅលេខគុំ
ពុំគាត់នោះលោយទៀតហ្នឹងបាទអញ្ចឹងនយោបាយសំខាន់ណាស់យើងជួយទៅយកយករងត្រង់នេះហើយមកសាលាឲ្យបានមុនគ្រូបើមិនបានមកតែ3ក៏មកទៅមួយដែរចូលមកលេងមកពពលអត់ទាន់មក8បានមកមកបន្ទប់ទៅទីទៀវបាត់អានឹងទៀតទៅទៀវបាត់តែតំទួលទៅទៀវមិនមកវិញទៀតណាលោចទេហើយចូលមកផប់ឲ្យបានមកចឹងអត់កើតទៅយើងគិតហូបហើយទៅយើងត្រូវគ្រប់ផ្ទះក៏ដល់រូបណាក៏ដល់វាយើងនឹងវាទៅហើយឲ្យមកវិញព្រៀងព្រៀងអានឹងបានបុគ្គលិកគេរត់តាមយើងហើយបើយើងមិនចឹងទេយើងនិយាយហើយយើងផ្សេងមួយទៀតគឺជាយុទ្ធភ័ព្ភខ្ញុំមកទីហោអាយុទ្ធភ័ព្ភមួយអ្នកតំរៀនក្រៅយើងមិនសូវមានទេតាមមកដល់នេះបើមានតំបន់កន្លែងឯកជននោះគឺសំខាន់ណាស់អ្នកតំរៀនក្រៅតំរៀនហើយអត់ទៅមាននៅណាបើយើងធ្វើអាហ្នឹងមិនបានទេពួកដតីអត់ទៅមានទេសម្រាប់មិននៅកម្មបតីឥឡូវមានផែនចេះបតីអត់មានកន្លែងឯកជនទេប៉ុន្តែគាត់តំរៀនលំពេញមួយណាពួកយើងតំរៀនលំពេញឡើងជន់លំពេញទៅហើយឧបមាមកព្រឹកហ្នឹងរៀន2ម៉ោងគាត់អស់កម្លាំងទៅមកមកហត់អារាងខ្លួនឯងដូច2ម៉ោងវាមក1ម៉ោងអញ្ចឹងអាអ្នកដែលនៅទៅអ្នកដែលនៅគាត់ធ្វើតាមពួកស្នាហ្នឹងអញ្ចឹងខ្ញុំមើលឃើញឯផលនឹងមួយកណែនេះហ្នឹងអញ្ចឹងមកលោកលោកស្រីគឺមិនគាត់ទេដើម្បីជីវភាពទៅចុះបាទដើម្បីជីវភាពទៅចុះប៉ុន្តែបងគេរែកនោះ10គីឡូរែកនេះបាន10គីឡូដែរមកគុំអានោះទៅរែក10គីឡូមកនេះអត់ចូលខ្លួនសុំបាត់ដល់បែបទុកតែមានតប់អត់តែទុកមានតោឯងជូនខែមានបែបចឹងយើងរែកមកគាត់បាត់ទៅបើមិនចឹងអត់ឲ្យតប់ឯងប្រាប់គាត់ចឹងអានោះយើងនិយាយទៅស្មោះត្រង់យកឧទាហរណ៍ខ្ញុំនិយាយក្រៅទៀតណាប្រាក់ខែយើងមកដុំមួយលានកន្លះទៅ2លានយើងថាតិចប៉ុន្តែបើសិនតែគេធ្វើតាំងណាអូនតាមមកធ្វើការរាល់ថ្ងៃឥឡូវយើងតាមព្រោះមិនណាឡើយមកព្រឹកអត់ងាយអ្នកមកងាយអត់មកកើតអាចនិយាយយើងមិនមែនទៅតាម 100% ទេយើងត្រូវមានទូខ្វះបើមិនចឹងអត់មានអ្នកមកប្រូអ្នកមកប្រូការងារច្រើនអត់មានអ្នកឡើងហើយបើមិនយើងមិនពេលខ្លះឲ្យប្រូសម្រាប់ងាយខ្លះគឺគាត់អត់ធ្វើទេសាលានេះក៏គាត់មានតិចតួចយ៉ាងណាប៉ុន្តែអត់និយាយទេអាហ្នឹងមកមិនឲ្យទៅដើរបើយើងមកតាមព្រឹកតាងាយមានណាគាត់ធ្វើព្រោះងាយតែ6 10មកទៅទៀតបាទហើយយើងនាំប្រូកាក់គឹងកាក់គឹងមកយកទៅលឿននាំមកថ្ងៃថ្ងៃទៅយកបែបនេះមិនដល់មួយយើងហើយទៅប្រូហ្នឹងមកទេចង់រៀនអានេះនាំប្រូចង់រៀនអញ្ចឹងយើងទទួលដូចគ្នាហើយយកកាត់នេះអត់មានប្រាក់មកទៀតអញ្ចឹងយើងទទួលទៅមិនអោយសុទ្ធិធម៌ទាំងអស់គ្នាបានដំណើរតើហើយសំខាន់នយោបាយហ្នឹងហើយហើយយើងមើលអ្នកវិស្រាមចៅខ្ញុំមិនប្រាប់ទៅមិនអោយសុទ្ធិធម៌បើអ្នកវិញខ្ញុំនៅទីរួចខែអ្នកគូបង្រៀនភាសាខ្មែរទៅកាន់រដ្ឋបាលនៅកន្លែងជនគាត់ទៅរហូតអាមកបង្រៀនអត់បង្រៀនទេគាត់បង្រៀន8 10 4 5មកបើគាត់មកយកកាន់បានតែមួយទឹក3 4 5មកតែនេះអាមកខ្ញុំកំពុងតែប្រាប់ពីគាត់គាត់រឿងរឿងហ្នឹងគាត់ទៅចោលអត់គាត់ទេគាត់តែមកជួយគាត់ក៏រួចមកជួយខេមរៈអត់ទេដែរនេះនៅមកជួយហ៎ជួយជួយអីទៅខ្ញុំមិនខាយទេថាយើងនិយាយចំសៅអត់ទេហើយជួយចុះប៉ុន្តែគាត់ថាបើជួយគេនោះមិនជួយសាលាយើងផងខ្ញុំមិនទៅលឿនចាំប្រហែលអត់ទេ
បាទបាទកម្មទៅទៀតបន្ថយដល់ទេយើងបន្ថយជំនួសវេទនាឯងហើយជំនួសគាត់ចង់ជួយយើងយើងគាត់ចូលចិត្តចឹងហោសូមបៃមន្ត្រីខ្ញុំក៏មានពរឯកជនដែរចុះបើមិនទៅរៀនឯកជនកូនរៀនមហាវិទ្យាល័យ2នាក់រួចទៅរួចរៀនគ្នាទាំងលើស្មាហោទាំងខ្នងហោរួមរួចខ្ញុំអត់ព័ន្ធទេទៅចុះខ្ញុំសូមចាត់ជួនកាលការពៀវគ្រប់ទៀងទីប៉ុន្តែគុណការកាងារមួយចំនួនគ្នាទៅជុកឲ្យយើងទៀតគឺទីឥឡូវគ្នារវល់ចឹងទៅអត់ទាន់ទៅឲ្យជុកហើយជាពិសេសអ្នកអាយពីនឹងហើយចង់ទៅវល់ផ្ងបានវល់ផ្ងចង់ស្អីបានហ្នឹងជួនការរបាយការណ៍ខ្ញុំវាយតែ10នាទី5នាទីឲ្យយើងព្រមអត់មានយូរទេអានេះយើងរងមនុស្សចឹងតែក្រៅហើយទៅចុកតែបែរចឹងខ្លួនមកទឹក2ម៉ោង3ម៉ោងឬ5ម៉ោងអីចឹងទៅ4ម៉ោងតាមអាភិបប៉ុន្តែមកជួយហើយបើយើងចង់ជាទៀតព្រមមានអីមកទៅមួយទេណាចឹងខ្ញុំនៅថាផៅព្រឹងនេះជាចំណុចដែលសំខាន់បំផុតហើយជំរុញត្រូវគ្រប់គ្រងអានឹងឲ្យបានហើយបើគ្រប់គ្រងមិនបានសមាបេប៉ាមហើយចំណែនអាអ្នកមកអត់ទៅមានចំណែនអាអ្នកមិនមានបាទអ្នកមានគឺពីចំណែនតែចឹងខ្ញុំអត់ទូស្រីមើលនឹងតែមែនទេទៅបីតឡាហើយបើអ្នកមិនទៅមិនពលានវាមានអ្នកអត់មកធ្វើការយ៉ាងហើយឡងនេះគេកំពុងតែខ្វាយរឿងហើយយើងមើលមែនទេប្រយ័ត្នមានអ្នកមកពលានក៏អត់មកធ្វើការហើយទៅមានប្រកែណាតឡាយើងក៏មើលអស់ប្រយ័ត្នគេឲ្យសងហើយជួយគូក៏ត្រូវក្នុងគោបរិយ5ឆ្នាំអត់ប្រងរួចមួយហើយឡងនេះគេកំពុងតែខ្វាយរឿងហើយចឹងអាលោកស្រីជានយោបាយត្រូវភពជួរកាន់ណាភពជួរឈឺដាក់ពាក្យបានយើងរួចខ្លួនឈឺដាក់ពាក្យឈឺកម្មយោភពជួរកាន់ហើយបើមិនជួរកាន់ទៅលោកពុកមិនរឿងចឹងមានឲ្យត្រូវមកពីប៉ាមយើងតែពេលប៉ាមយូរវាលីហើយថ្មីហើយវាអត់រឿងតែអត់ដឹងទេតែវាដឹងយើងនឹងថាយើងនឹងទាំងយកត្រូវចំណោះមកមកវាមានរឿងតិចតួចខ្ញុំខ្ញុំតែ 100% បើគាត់ថាខ្ញុំទៅពេកកុំទៅពេកអានេះគាត់មានអីទេគាត់ថាពេលវេលា11ដុល្លារហើយខ្ញុំគុំតោឲ្យយើងយកតែយើងកុំធ្វើដំណើរតាមទីកាយហើយនឹងចាក់ប្រុសនេះទាំងរួមស្រីទាំងអស់ចូលខ្លួនចូលអោយមានសុខភាពល្អហើយជួយជ័យទៅវិញឲ្យអនុវត្តឲ្យតាយើងបានល្អគ្រប់គ្រប់គ្នាបាទអរគុណខ្ញុំគិតថាទីកន្លែងរបាយការណ៍នេះខ្ញុំមានចំណុចខ្លាំងមួយចឹងអស់ហើយប៉ុន្តែទៅវិញខ្ញុំអត់ទាន់យកឥឡូវទេអរលោកយកអានេះជាគំរូរួមប៉ុន្តែអរលោកតាក់ក្រោមផែនការរបស់តារាប្រវិញត្រូវអនុវត្តយើងធ្វើឯងដើម្បីយកអានេះទៅធ្វើឯងតារានេះបែរជាតែថាយើងយកអានេះទាំងអស់គ្នាលើមកដល់មើលទៅទាំងអស់គ្នាបាច់កែហើយយើងឯងដាក់ចំណុចក្រោមតារាវិទ្យាល័យអត់ខ្ញុំតាមអានវត្តគឺមិនតែយើងអាចចូលទីខាងការអ្វីណាតែយើងអាចចូលទៅអានវត្តបានយើងចាំយកអានេះគ្រប់គ្នាហើយចាំទៅញ៉េវាយប្រាថត់បាយទៅវិញណាដល់បែរយើងយកត្រកគូលោកទៀតពួកយើងកែក៏អត់ងាយទេយើងបើមិនធ្វើមិនឃើញគ្រូទៀតទៅតាមប្រងមកជាវាយនេះហើយយើងតាមសំខាន់ការតែទៅតាមអានវត្តតែជំនឿតាមអានវត្ត